សៃឬមួកថាគេថាបុណ្យហ្នឹងបានទទួលអត់ប៉ុណ្្នឹងហ្នឹងហើយបានប៉ុណ្្នឹងចប់ទៅអត់អីទេអត់យំមិនថតឲ្យច្រើនដូចថាអីបើសិនជាថ្ងៃនេះមានតាហ្នឹងយើងដាក់ទុកខ្លះពីថ្ងៃក្រោយដាក់ແລະຄືເລີຍອັດໄໝມີດັ່ງຫັ້ນຄືອັດໄໝມີບໍ່ມີນັບມີປ້ອມມີໃດແລະອັດໄໝດັ່ງໃດປ້ອມມີໃສ່ເມຍອ້າຍນັ້ນອັດຕົມເມຍວິຄໍາຕໍ່ໄປອັດຕົມເມຍວິຄໍາມີນີ້ວີຮົດຄ້າຍມາຈາເອຮົດຊຶດຕາມມາຈານີ້ອືມຕໍ່ໄປຈັ່ງໃດມານີ້ມາວິບັດຕະບອງຍົມປະເລງຈົ່ງລົງອັດຕົມຄໍາໄປອັດຕົມມະນານໃດດຶງនេះយោដាក់មកផ្លូវនិយាយចោចាប់បានចោចាប់បានចោចាប់បានទៅកាបូបវាគឺចាប់កូនស្វាញាត់ទៅស្រែកស្រែកទៅកាមេរ៉ាពួកអត់តែថតនៅទៅឃើញរត់ដេញប៉ូលីសឯដេញទៅទៅលាក់កាបូបនឹងចោតបាត់ហើយស្គាល់វាតានេះនឹងកូនក្រៅបោះមុខទៀតមានពួកថតវាស្គាល់មានដឹងទេអូស្គាល់មុខតែឃ្លាវាហ្នឹងញាក់ຕົកទីវាហ្នឹងពួកនឹងប្រហែលជាពួកអាឈ្មួញធំវានិយាយខ្លាំងខាងលើអាមួយនឹងឈ្មោះស្អីទេអានឹងរោស៊ីរាប់ឆ្នាំហ្នឹងមេខ្ញុំលុយ50អត់ឃើញចូលកងឈួច្រាលទាំងយប់ថ្ងៃនោះតែមិនបានអីណាឈួច្រាលទាំងយប់អេបគាត់ error អេបគាត់តែដល់ពេលនេះគេ reset មិនអីអីឲ្យទៅខ្លែអីវិញទាំងព្រឹកមិនមិនមែនចង់ថាគេចង់ទៅស៊ីហូបអីឆ្ងាញ់ទីលេបាយផ្ទះវិញរួចហ្នឹងណាប៉ុន្តែតែនេះអូគាត់ធំយូរយូរថាតើតាមជុំមេមេពេញពេញមេមេនេះអាកូននេះអាកូនស្ដាំម្នេះអត់ពុនអូអត់ពុនអូស៊ីទេអត់ពុនគេមកតាមមួយឆ្វេងឆ្វេងតាឆ្វេងវិញតែអត់ពុនឆ្វេងអត់ពុនស្ដាំតើស្ដាំដល់ណាមកអត់ស្ដាំនេះឆ្វេងមើលតែកូតណាឆ្វេងអត់មើលអានេះមិនបាច់ទៅមើលអាហ្នឹងមើលអានេះដឹងអានេះអត់ហ្នឹង2000អូ20000ហ្នឹងមែន20000តិចហ្នឹង20000ទៅបងពុនខ្លួនហ្នឹង20000ប្រហែល100ហ្នឹងអេអានេះប្រហែលជាមានពុនហើយព្រោះវាសេរី12ពុនបើតម្លៃអត់ពុនប្រហែលអត់ដល់10000ទេមើលគឺមើលគេដាក់គេមិនខ្លះនេះ HTL នឹងឡាននឹងថោកទេអឺទីនេះឡានស្អាតបាត់ប៉ះប្រភេទឡានឆ្វេងសំណុំ2014 20000ទេប៉ុណ្េះម៉ូមហ្នឹងបងគេ10000ហ្នឹងមើលទៅបងប្រហែល1000ហ្នឹងឯងមានឯងមកបងអូខ្ញុំជប់បងលុះហើយខ្ញុំនេះកោខ្វែងខ្ញុំបានលុយទិញម្ដងខ្ញុំឆាប់ទេបងលុះថោកចូលមកនេះ1600អូ1800ថ្លៃអើអាវិស្ត្រូ1000ទៅទិញគីឡេ2000ឡានជិះសាំងតិចអូថ្លៃ2000ដាច់យ៉ាថ្លៃនេះឡានជិះមកធ្វើ1000ត្រឹម1500ទេចុះអត់2000ណាអត់ទីណាទេបងមកអញថា1000ទិញជិះលេងជិះមិនប្រុសពេញមកលេងជិះកំហើយខ្ញុំជិះបានឡាស់ឆ្នាំមកនេះមកដល់ទៅបាក់ទីខ្លះទៅនេះបើខែនេះបើកលុយមកទិញ4សិន14មើលត្រាសិនបត់បានយកឡានអត់បង្ខំណាទិញ14ត្រាមួយទុកទៅថតដាក់សតដាក់អីហ្នឹងមិនសំខាន់ដល់យើងដល់ថ្ងៃសតហើយជិះបើកសតរូអេតហើយយើងហើយការងារយើងគឺហ្នឹងអានោះសិនទូរស័ព្ទមួយច្បាស់ហើយទិញ2ទេតែជាទិញ2យកមកនេះច្បាស់ខ្ញុំមិនសូវបានបើសិនជាលក់ឈ្មោះតាហៀងសងគេនេះនោះនេះមកសល់លុយទិញទិញទូរស័ព្ទថតសតទិញទៅហើយអានេះមិនមកមកជុំគ្នាចឹងនេះជួលមនុស្សថតតែនេះទៅយើងទូរស័ព្ទវាថតសតដល់ថតសតជួលគេម្នាក់ថតតែអង្គ
ខាន់មិនឯងប្រកែផោតលមឯងប្រកែផោមិនឯងប្រកែថតតែមិនប្រកែផោជួគេទៅនឹងបើមិនជាអត់ទេតែថាបើសិនជាខ្ញុំមកជួគេអាចសង្កេតថាយើងមានពេលទៅផោបានច្រើនហ្នឹងនឹងព្រោះយើងផោថ្ងៃផោផោជួបផោនេះ channel នេះមិនដឹងដាក់ថតរាល់ថ្ងៃបានតែបើមិនតាន់ផ្ទុះនេះសោតងប់ហ៎3ថ្ងៃគាត់តាប់ទុកតែចៃចំណែកអន្ទុះជួតែកូនចាំបានអញ្ចឹងតើចង្កាន់ជើងនេះចាប់ផុនមកមើលគ្នាច្បាស់ទេមើលរួចឃើញបែកបែកមិនចឹងរុំរុំស្វាទេខ្ញុំទុំយ៉ាងហ្នឹងคำนองมันเอ้ยมันทอดเลยนะសិនទីសួរគឺអូយវាបានមួយថ្ងៃ20អីយើងបានដាក់10 10 20ងោះតែមកអូអាមួយទៀតនោះຕົកចោលទៅអីដាក់10មកខាង10ខាង10ខាង10ហើយយើងដាក់ផៃតាមទីទៀតចប់មកចប់អូមួយទៀតប៉ុលញ៉ាំមកដល់ជុំថតទៅអីចាំថតថតទៅគីបងចុះឡើងទៅឡើងទៅមកឡាយអត់អូនឹងដាក់តែយូរមិនមានThank you.